បាទតន័យក្រុមនឹងជម្រាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតោះ OK បងប្អូនយើងទាំងគ្នាស្វាគមន៍សាជាថ្មីបងប្អូនចូលមកកាន់ការតម្រុយឆ្នោតយួនសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី15ខែ11នៃឆ្នាំ2025ទាំងអស់គ្នាតោះ OK បងប្អូនទាំងគ្នាបាទមុននឹងចូលទៅដល់ការតម្រុយលេខថ្ងៃថ្មីបាទ admin សូមបងប្អូនយើងទាំងអស់គ្នាកុំភ្លេចដូចជាធ្វើការចុចចុច like មេដៃបងប្អូនហើយក៏ដូចជាបងប្អូនយើងថ្មីថ្មីនឹងឯងកុំភ្លេចជួយចុច subscribe ឬក៏បាទចុចជា channel របស់ admin ម្នាក់មួយផងណាបងប្អូនយើងទាំងគ្នាបាទដើម្បីទទួលបាននៅបាទការផ្សាយផ្ទាល់លទ្ធផលឆ្នោតក៏ដូចជាតម្រុយឆ្នោតពី channel របស់ admin ប្រចាំថ្ងៃទាំងអស់គ្នាតោះ OK បងប្អូនទាំងគ្នាមុននឹងចូលទៅដល់ការតម្រុយលេងថ្ងៃទី15 admin សូមនាំបងប្អូនយើងទៅពិនិត្យមើលជាមួយនឹងតម្រុយថ្ងៃចាស់បងប្អូនបាទថ្ងៃទី14ខែ11ឆ្នាំ2025បាទជាមួយនឹង admin ទាំងអស់គ្នាផងដែរតោះតោះ OK បងប្អូនទាំងគ្នានេះគឺជាតម្រុយដែល admin ឲ្យបងប្អូនយើងលេងថ្ងៃទី14ហើយអធិស្ឋានមែនទែនបងប្អូន admin ដាក់នៅលើ channel ធំនៅ channel តូចខ្ញុំអត់បានចេញឲ្យទេហើយថ្ងៃនេះតំខ្ញុំមកផុសលើ channel តូចវិញអញ្ចឹងបងប្អូនយើងប្រយ័ត្នរកតម្រុយអត់ឃើញហ្នឹងហើយតោះអរគុណថ្ងៃទី14នេះ admin មានកតុង30កតុង50ដែរគ្នាយើងអូបានចំនួន4ប៉ុស្តិ៍ពណ៌ A B C និង D ហើយលេខតូច admin មាន13 45 51 34លេខធំយើងមាន3 45បាទហើយផ្ទាំងផ្ទាល់ជាមួយនឹងម៉ោង4ជាក់ស្ដែងអ្នកគ្នាបាទគឺថ្ងៃថ្ងៃទី14ថ្ងៃសុក្រអ្នកគ្នា58ចេញពីប៉ុស្តិ៍ហ្នឹងឯង58 588សម្រាប់ពីលេខ B លេខប៉ុស្តិ៍ A ណាហើយ B ស្ដីគឺយើងចេញ31 8 9គុត9គុតអ្នកគ្នាបាទ9គុត3 18ជាមួយនឹង30គុត189ហ្នឹងឯងហើយលេខយើងចាស់ស្ដែងអ្នកគ្នាមានតែជាស្រ័យបងប្អូនយើងមែនតើហ្នឹងឯងដោយសារលេខត្រេងយើងអត់បានចូលចំអ្នកគ្នាបានត្រឹមមកចូលគុណទេអត់មានឲ្យ13 31ហ្នឹងឯង13គុណ31គឺយើងមក31ប៉ុស្តិ៍ B ហើយសម្រាប់ខប់អូក៏យើងចេញខ្ទង់30អ្នកគ្នាហ្នឹងឯងចេញខ្ទង់30បាទយើងអូខ្ទង់យើងកាក់កបទាំងពីរអ្នកគ្នាទាំងអូខ្ទង់30ទាំងអូខ្ទង់50ដោយសារហើយ58ចេញប៉ហោប៉អាអ្នកគ្នាអញ្ចឹងបងប្អូនយើងអូខ្ទង់30អត់ចូលប៉ោះអាតែយើងបានចូលប៉ោះខ្ទង់50អ្នកគ្នាហ្នឹងឯង58ហើយសម្រាប់ B ស្ដីគឺយើងបុកចំល្អណាស់អ្នកគ្នាហ្នឹងឯងក្នុង30ណា31 30គុណអ្នកគ្នាហើយសម្រាប់លេខត្រេញគឺយើងចូលគុណមកគ្រាប់ទៀត admin ឲ្យ13គុណ31ស្ដាយមែនទេអ្នកគ្នា admin ចាប់លេខនេះហើយវាបច្រាស់វិញថាលេខនេះត្រូវ31និង43ហ្នឹងហើយ31និង43ហើយ admin ច្រឡំដាក់13 34វិញអ្នកគ្នាបងប្អូនយើងមើល live ក្នុងភូមិឆ្នោត channel ធំ admin បងប្អូនយើងឃើញហើយដំបង admin ដាក់13ឲ្យបងប្អូនទេដល់ទៅពេលអឺបានមួយនីតិក្រោយខ្ញុំក៏ដូរដាក់31ឲ្យបងប្អូនវិញហើយចេញចាក់ស្ដែងគឺមក31មែនអ្នកគ្នាស្រាប់ម៉ោង4:30នាទីណាបាទហើយយើងផ្ទៀងផ្ទាត់ជាមួយនឹងម៉ោង6វិញបងប្អូនម៉ោង6ប៉ុស្តិ៍ A ពេលលេខយើងចេញ699 347 96គុតហើយពេលលេខយើងចេញ61 87 48 95អ្នកគ្នាហើយសម្រាប់ប៉ុស្តិ៍ A គឺអត់មានតែជាស្រ័យបងប្អូនយើងមែនទេហ្នឹងហើយ C admin មួយលេខមួយលេខអ្នកគ្នាស្ដាយមែនទេ admin ឲ្យជាមួយនឹង61អា51វាចេញ61អ្នកគ្នា C លេខខាងមុខមួយលេខ admin ឲ្យជាមួយនឹង45នេះគ្នាហ្នឹងហើយ45លេខនេះមក48វិញបងប្អូនស្ដាយមែនទេហើយសម្រាប់3ស្ដីគឺយើងចេញ76 5 20គុតហ្នឹងហើយហើយ20គុត765ក៏ដូចជា7គុត652អ្នកគ្នាបាទទាំង3លេខយើងអាចបានចូលទេហ្នឹងហើយ3លេខយើងអាចបានចូលទេហើយសម្រាប់3ស្ដីគឺយើងស៊ីខ្ទេចអ្នកគ្នាសារ admin អត់មានគ្រាប់ខ្ទង់20ក្នុងចិត្តទេតោះ OK បងប្អូនទាំងគ្នាបាទយើងបណ្ឌិតមើលជាមួយនឹងតម្រុយថ្ងៃចាស់តែប៉ុណ្្នឹងទៅគឺបាននេះអ្នកគ្នាយើងចូលមកយកជាមួយនឹងតម្រុយថ្ងៃទី15សិនអញ្ចឹង admin សុំដូងថ្ងៃខែហើយលុបជាមួយនឹងតម្រុយចាស់ចោលសិនអ្នកគ្នាបាទនេះគឺជាតម្រុយ admin ដាក់ថ្ងៃទី14ទេហ្នឹងឯងតោះ OK មកទាំងគ្នាមុននឹងចូលទៅដល់ការតម្រុយ admin សូមបញ្ជាក់មួយសម្រាប់តម្រុយ admin យើងលេងតែ2ពេលទេហ្នឹងឯងយើងលេងតែម៉ោង4និងម៉ោង6ទេហើយសម្រាប់តម្រុយបើសិនជាបងប្អូនយើងលេងម៉ោង4អត់ចូលទេអ្នកគ្នាអាចបាទបន្តលេងមែនសម្រាប់ម៉ោង6:30នាទីតែបើថាបងប្អូនយើងលេងម៉ោង4ចុះហើយអ្នកគ្នាមិនបន្តលេងទេទេហ្នឹងឯងសម្រាប់ម៉ោង6:30នាទីណាហើយតម្រុយអត់មានបញ្ជាក់មួយទេអ្នកគ្នាវាមិនជាលេខច្បាស់ឲ្យ100%ទេហើយតែបងប្អូនយើងលេងតែមានទំនួលខុសត្រូវអ្នកគ្នាហើយលេងតាមការគួរទៅហ្នឹងឯងអត់មានអត់ប្រខំទេស្រឡាញ់លេខណាលេងលេខហ្នឹងទៅតោះខប់អូថ្ងៃនេះអត់មានខ្ទង់40មួយក្រុមបងប្អូនបាទ48 48អ្នកគ្នាបើអូខ្ទង់40អូខ្ទង់8បាទមានចោល30ហើយហ្នឹងឯង30ខ្ញុំដាក់មកពី3ថ្ងៃហ្នឹងអត់ដែរចោលទេអ្នកគ្នាហើយចេញមែនបាទ30 10 30 10អត់ដែរចោលទេហើយមកមែនឥឡូវចោលអ្នកគ្នាទាំងខ្ទង់10ទាំងខ្ទង់30យើងឡើង48ម្ដងបាទចង់អូខ្ទង់យើងមាន40យើងមាន8អ្នកគ្នាអូបានចំនួន4ប៉ុស្តិ៍ប៉ុស្តិ៍ A B C និង D ហើយប៉ុស្តិ៍ដែលមានណែនាំឲ្យបងប្អូនយើងអូអូប៉ុស្តិ៍ B ប៉ុស្តិ៍ D ទៅណាបងប្អូនយើងទាំងគ្នាបាទហើយបើសិនជាបងប្អូនយើងលុយច្រើនអូទាំង4ប៉ុស្តិ៍ទៅហ្នឹងឯងភាគរយចូលទៅវាច្រើនតាមហ្នឹងនេះតោះលេខទូចអ្នកគ្នាលេខទូចមាន41 1 94 82 29ហ្នឹងហើយបាទលេខទូចមានបង្ក្របហ្នឹងឯងអ្នកគ្នា41 41 94 82 29អ្នកគ្នាអាចលេងត្រង់គុណត្រឡប់ទៅនឹងឯងមិនរងខែរងស្ដាងឬក៏ឡើងម្លេចចុះម្លេចទេបងប្អូនយើងយកទៅលេងត្រង់គុណត្រឡប់ទៅចាក់ត្រង់គុណត្រឡប់ណាគ្នាហ្នឹងហើយតោះ OK បងប្អូនទាំងគ្នាសម្រាប់លេខតូចមានមានប៉ុណ្្នឹងទេហើយលេខធំ8 29បងប្អូនបាទលេខធំមានមានមួយក្របហ្នឹងឯងអ្នកគ្នាចាក់ត្រង់គុណត្រឡប់បានអ្នកគ្នាហើយបញ្ជាក់មួយនេះសម្រាប់100ទាំង channel តូច channel ធំ100លេខតែមួយទេចឹងមិនថាបងប្អូនយើងកុំយល់ច្រឡំថា admin ចេញ2 channel អញ្ចឹងតិចតម្រុយខុសគ្នាអត់ទេអ្នកគ្នាបាទលេខតែមួយទេតោះ OK បងប្អូនទាំងគ្នាសម្រាប់100ថ្ងៃទី15ខែ11អត់មានមានតែប៉ុណ្្នឹងទេហើយបងប្អូនយើងស្រឡាញ់ផ្ចិតយកទៅលេងទៅអ្នកគ្នាអត់មានអត់បខំអត់ជំរុញទេស្រឡាញ់លេខណាលេខលេខហ្នឹងទៅហើយបើអត់ស្រឡាញ់ទេអ្នកគ្នាគ្រាន់តែមើលលេងកំសាន្តទៅក៏បានដែរហ្នឹងហើយអត់មានអត់បខំអត់ជំរុញទេហើយសម្រាប់លេខដូចអត់មានបញ្ជាក់ចឹងបើសិនបងប្អូនលេងម៉ោង4អត់ចូលទេអ្នកគ្នាអាចបន្តលេងបានសម្រាប់ម៉ោង6:30នាទីតែបើថាបងប្អូនយើងលេងម៉ោង4ចូលហើយអ្នកគ្នាមិនបន្តលេងទេទេហ្នឹងហើយសម្រាប់ម៉ោង6:30នាទីណាតោះ OK បងប្អូនទាំងគ្នាមានតែប៉ុណ្្នឹងទេហើយចាំជួបគ្នាមួយ admin ផ្ទងនៅទៀតថ្ងៃទី16ខែ11 2025អញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា bye bye បងប្អូនទាំងគ្នាបាទ។